ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានិងបងប្អូនទាំងអស់គ្នាសុខសប្បាយថ្ងៃនេះនាងខ្ញុំចេញវីដេអូមួយដែរនឹងនិយាយអំពីការប្រើប្រាស់អសត់តើអ្វីទៅជាអសត់យើងម្នាក់ម្នាក់មុខជាស្គាល់អសត់គឺមានន័យថាថ្នាំថ្នាំគឺគេចង់សម្ដៅទៅលើសារធាតុដែលយើងអីគេសារធាតុដែលធ្វើឲ្យជួយព្យាបាលនៅជំងឺរបស់យើងជាសារធាតុថ្នាំដែលជួយសម្រួលនៅការឈឺចាប់និងមានផលប្រយោជន៍ជាច្រើនទៀតតើអសត់ចែកចេញជាប្រមាណប្រភេទអសត់ចែកចេញជា2ប្រភេទអសត់ទី1គេហៅថាជាប្រភេទអសត់ OTC ដែលមានពាក្យកាត់ថា over the counter OTC ចា OTC over the counter ហ្នឹងជាប្រភេទអសត់បែបម៉េចជាប្រភេទអសត់ដែលយើងអាចទិញយកមកប្រើប្រាស់បានដោយខ្លួនឯងហេតុអីបានជាប្រភេទអសត់ OTC យើងអាចទិញយកមកប្រើប្រាស់បានដោយខ្លួនឯងពីព្រោះ OTC ហ្នឹងជាប្រភេទថ្នាំដែរមានផលប៉ះពាល់នឹងគ្រោះថ្នាក់តិចបំផុតចា៎ហើយប្រភេទ OTC នេះដែរក៏មានលក់នៅលើផ្សារទំនើបនិងនៅតាមអសត់ឋានអញ្ចឹងពពួក OTC ហ្នឹងគឺយើងអាចទិញយកមកប្រើប្រាស់បានដោយខ្លួនឯងហើយនៅក្នុងហើយបងប្អូនសួរថាតើប្រភេទ OTC ហ្នឹងមានអីគេខ្លះអញ្ចឹងប្រភេទថ្នាំ OTC ហ្នឹងគឺខ្ញុំបានដាក់នៅក្នុងនៅក្នុងផេកហ្នឹងហើយបងប្អូនចូលមើលទៅជាប្រភេទថ្នាំ OTC ចាប្រភេទថ្នាំ OTC មកខ្ញុំលើកឧទាហរណ៍ដូចជា Paracetamol ពពួក Ibuprofen ដូចជាថ្នាំលាងរបួសទឹកអនាម័យថ្នាំបំបត្តិការឈឺចាប់មួយចំនួនទៀតដែលបងប្អូនអាចរកទិញបាននៅតាមសុខឋាននិងនៅផ្សារទំនើបចាដូចជា form លាងមុខអាហ្នឹងក៏គេហៅពពួក OTC ដែរចាអញ្ចឹងបងប្អូនអាចចូលមើលនៅក្នុងតារាងនៅក្នុងផេករបស់នាងខ្ញុំបានអញ្ចឹងប្រភេទថ្នាំ OTC យើងចាំថាជាប្រភេទថ្នាំដែលយើងអាចទិញយកមកប្រើប្រាស់ដោយខ្លួនឯងបានវាខុសពីថ្នាំប្រភេទទី2ដែលគេហៅថាថ្នាំដែលចាំបាច់ត្រូវមានវេជ្ជបញ្ជា prescription doctor prescription អាហ្នឹងយើងអាចទិញយកមកប្រើប្រាស់បានដោយខ្លួនឯងបងប្អូនត្រូវនាំគ្នាយល់ដឹងពីអាបញ្ហាថ្នាំពីរប្រភេទហ្នឹងចា៎ហើយថ្នាំដែលខ្ញុំដាក់នៅខាងក្រោមហ្នឹងក៏ជាប្រភេទថ្នាំឧទាហរណ៍មួយចំនួនដែរនៅមានថ្នាំជាច្រើនទៀតដែលយើងនឹងដាក់រៀបរាប់ប្រាប់បងប្អូនទាំងអស់គ្នាហើយប្រភេទថ្នាំ OTC នេះមិនមែនមានន័យថាខ្ញុំនិយាយទៅថាបងប្អូនអាចទិញយកមកប្រើប្រាស់ខ្លួនឯងបានដោយសេរីទេបងប្អូនត្រូវតែយល់ដឹងតើកម្រិតប្រើប្រភេទថ្នាំ OTC ហ្នឹងកម្រិតប្រើថ្នាំនីមួយៗហ្នឹងយើងប្រើកម្រិតប៉ុន្មានយើងប្រើរយៈពេលប៉ុន្មានដើម្បីឲ្យវាមានប្រសិទ្ធភាពនិងមានគុណភាពខ្ពស់ចា៎ខ្ញុំសូមលើកឧទាហរណ៍មួយដូនចាស់ម្នាក់គាត់មកគាត់កាន់សម្បកថ្នាំមកទិញថ្នាំច្រើនប៉ុន្តែនៅក្នុងថ្នាំហ្នឹងមានពពួក paracetamol 1000 មីលីក្រាមមានន័យថាស្មើនឹង1ក្រាមគាត់ប្រើរយៈពេល4ខែអញ្ចឹងសំណួរសួរថាតើគាត់ប្រើ4ខែហ្នឹងតើនៅក្នុងខ្លួនគាត់មានរងផលប៉ះពាល់អីខ្លះអត់សួរថាតើកម្រិតប្រើហ្នឹងត្រឹមត្រូវឬទេនឹងសតតិចការដែលយើងត្រូវយល់ដឹងចារយៈពេល4ខែបងប្អូនគួរដឹងថាប៉ារ៉ាសេតាមុល4ខែប្រើអង្គក្រាមទៀតមានន័យថាប្រើ1ក្រាមរយៈពេល4ខែមួយថ្ងៃ2ដងទៀតគាត់ឈឺឆ្អឹងខ្នងចាអញ្ចឹងខ្ញុំចង់ជំរាបថាដើម្បីឲ្យយើងដឹងច្បាស់នៅរបៀបប្រើប្រាស់និងកម្រិតប្រើឲ្យបានត្រឹមត្រូវបងប្អូនចាំបាច់ត្រូវស្វែងយល់និងប្រឹក្សាឧទាហរណ៍ថាបងប្អូនទៅទិញថ្នាំបងប្អូនអត់ដឹងអញ្ចឹងបងប្អូនត្រូវតែប្រឹក្សាជាមួយនឹងឱសថការីឲ្យបានច្បាស់ថាឥឡូវប៉ារ៉ាសេតាមុលខ្ញុំក្តៅខ្លួនតែខ្ញុំអាចប្រើបានប្រមាណមីលីក្រាមរយៈពេលប្រមាណថ្ងៃមិនថាយើងឲ្យតែក្តៅខ្លួនយើងទៅទិញលេបឲ្យក្តៅខ្លួនយើងទិញលេបទេមានន័យថានៅពេលដែលបងប្អូនក្តៅខ្លួនដំបូងបងប្អូនអាចញ៉ាំប៉ារ៉ាសិនបានប៉ុន្តែកាលណាយើងញ៉ាំរយៈពេលប្រហែលដូចឧទាហរណ៍ថា3ថ្ងៃឬ2ថ្ងៃមិនបានធូរស្បើយបងប្អូនត្រូវចាំបាច់ទៅជួបវេជ្ជបណ្ឌិតដើម្បីប្រឹក្សាយោបល់យើងរោគតាយើងឈឺអីចា៎អញ្ចឹងខ្ញុំសង្ឃឹមថារាល់វីដេអូរបស់ខ្ញុំនឹងបានជួយបងប្អូនឲ្យបានយល់ដឹងច្បាស់អំពីការប្រើប្រាស់អសត់ចា៎ហើយអញ្ចឹង
ดนจักยมอุติหอหลังเวงโดนจักกอดอัดเจอัดเจอานาซอยปนตายก้นจ้าจนวันนี้หายเธอแต่โยดังเธอแต่ดังเธอแต่เจอมปีกาปราปราสดกมอยกอดปราเตวิคอติดไงออกคนบางคนออกนี้ได้ตามนานวิดีโอบางหนึ่งขยมให้พวกยังหนึ่งชูคะแนนในวิดีโอคราวได้หนึ่งยมปีกาปราปราปาราเซตมอลจ้าออกคนจานสมฤกษ์ดี Thank you.